ញោមតាម Zoom អត់ស្គាល់ញោមនឹងវត្តស្គាល់អស់ហើយញោមណាអូញោមនឹងវត្តចឹងស្គាល់ហើយញោមនៅតាម Zoom គាត់អត់ស្គាល់ណាឡើយមន់អរហង្គសម្មាសម្ពុទ្ធោណាបាទឡើយកព្រះអង្គមន់ចូលសិក្សារៀនសូត្រចឹងតើក៏ច្រើនពរក៏ដូចជាធ្វើសមាជិករាប់អាហារញាតិញោមគ្រប់គ្នាទាំងអស់ដើម្បីយើងបានសិក្សាព្រះអភិធម្មក្នុងវេលាគ្រាឱកាសនេះចឹងការសិក្សាអភិធម្មគឺសំខាន់ញាតិញោមស្មាបើក Telegram ឲ្យមើលទៅញោមបានមើលផុសបានដឹងហើយថាម៉េចបានត្រូវសិក្សាអភិធម្មនេះមើលស្មា copy ដាក់នឹង Word ឲ្យមើលដោយសារតែមើលនៅក្នុងនេះអត់ច្បាស់បាទត្រូវសិក្សាអភិធម្មហ្នឹងមិនបានយើងចាំបាច់ត្រូវសិក្សាអភិធម្មទាំងក្រហោះទាំងបព្វជិតញាតិញោមនៅក្នុងក្រុម Telegram មើលឃើញទេញោមណាក្នុង Telegram តម្លាក់មុនចូលរៀនបងកណាលោកម្ចាស់គ្រូបានឃើញឯទៀនបានឃើញហើយសិនទៀតចឹងគឺទីចិត្តអាត្មាផ្ញើពពងកូពីផាសតម្លាក់ចូលឲ្យញោមមើលសិនដោយសារតែអត់ទាន់ដាក់អាត្មាសៀឲ្យញោមបានឃើញទាំងអស់គ្នានៅក្នុង Zoom យើងតែសើជា PDF មកឃើញទាំងអស់គ្នាញាតិញោមយើងនៅតាម Zoom ញាតិញោមមើលឃើញផ្ទាំងយើងពីខាងដើមប៉ុណ្ណាអូហើយក៏អរគុណញោមយើងជាយាមមកសិក្សាថ្មីក្តីចាស់ក្តីអូចូលមកសិក្សាជាពិសេសញោមផ្ទាល់បងអញ្ជើញមកចូលរៀនផ្ទាល់ហ្នឹងគោលបំណងរបស់អាត្មាហ្នឹងគឺឲ្យមកសិក្សាផ្ទាល់ហ្នឹងហើយប៉ុន្តែបានលោកគ្រូមុំចន្ទរតនៈនៅឃើញថាកុំឲ្យខាតអញ្ចឹងទៅបានរៀនទាំងអស់គ្នាអញ្ចឹងទៅក៏បើកអញ្ចឹងក៏អធ្យាស្រ័យញោមផងដែរដែលទស្សនាឬមួយក៏ថាមើលតាម live ឬមួយក៏ថាមើលតាមZoom មួយហ្នឹងកែងលោថាពេលខ្លះมันបានជជែកវែកញែកបានច្បាស់លាស់អីហ្នឹងសារតែយើងផ្ទាល់ផងអីផងបងខ្ញុំនឹង Zoom ឃើញផ្ទាំងហ្នឹងខ្ញុំឃើញអសមែនលោកម្ចាស់គ្រូឃើញហេតុអ្វីចាំបាច់សារអភិធម្មឃើញហ៎កណាឃើញទៀនឃើញលោកម្ចាស់គ្រូអូឃើកញណាកណាទៀននេះយើងមើលថាហេតុអ្វីបានចាំបាច់សិក្សាព្រះអភិធម្មទាំងបព្វជិតនិងកុហកបងណាដោយសារតែនេះស្មា copy ផាសមកអញ្ចឹងបានរីក clear ស្អាតទេកាន់តែថា copy បានមើលអញ្ចឹងទៅអញ្ចឹងទាំងបព្វជិតទាំងកុហកហេតុអ្វីបានចាំបាច់សិក្សាអភិធម្មមនុស្សភាគច្រើនបោយល់ច្រឡំថាព្រះអភិធម្មជាធម៌ជ្រៅពេកមែនទេញោមដោយច្រើនយល់ថាព្រះអភិធម្មនឹងជាធម៌ជ្រៅពេកសម្ករាប់តែណាប្រសង់ចាស់ឬអ្នកបួសរៀនតែប៉ុណ្ណោះមានអ្នកយល់បែបហ្នឹងហ៎អូដោយសារចឹងគឺយើងនឹងមកអយត់ល់បានថារៀនអភិធម្មនឹងគឺថាសម្រាប់តែប្រសង់ចាស់ឬអ្នកបួសរៀនតែប៉ុណ្ណោះប៉ុន្តែតាមពិតទាំងបព្វជិតគឺប្រសង់ក្រហមអ្នកស្រុកពុទ្ធបរិស័ទសុទ្ធតែទទួលបានប្រយោជន៍ដ៏មហាសាលនិងចាំបាច់ត្រូវសិក្សាដូចគ្នាតើទេញោមអញ្ចឹងទាំងញាតិញោមទាំងប្រសង់គឺថាត្រូវតែចាំបាច់សិក្សាដោយមូលហេតុសំខាន់ដូចខាងក្រោមទី1ដើម្បីស្គាល់ខ្លួនឯងនេះដើម្បីស្គាល់ខ្លួនឯងតាមសភាពអពិតដោះនៅអត្តានុទិដ្ឋិហ្នឹងណាដោះនៅអត្តានុទិដ្ឋិដែលមនុស្សយើងកើតមកតែងតែមានសក្តីប្រកាន់នេះជាខ្លួនរបស់អញដៃអញចិត្តអញជារបស់អញមែនទេរាល់ថ្ងៃតាំងពីយើងកើតមកមិនថាអ្នកណាទេគឺយល់អ្វីជារបស់ខ្លួនយើងដែលជាឫសគល់នៃសក្តិទុកជាអាត្មានិយមនិងការប្រកាន់វណ្ណៈនោះយើងម្នាក់ញោមសារការប្រកាន់នឹងឯងញោមបានជាឆ្លោះទាស់ទែងគ្នាមិនចេះចប់មិនចេះហើយ
ប្រកាន់អាស្រ័យថាប្រកាន់តែមានខ្លួនហ្នឹងណាអញ្ចឹងអភិធម្មហ្នឹងបង្រៀនថាគ្មានអញឬមនុស្សឬសត្វឡើយមានតែអីគេចិត្តចេតសិកនិងរូបហ្នឹងឲ្យយើងដឹងចិត្តចេតសិកនិងរូបជីវិតរបស់យើងហ្នឹងដែលយើងសន្មត់ហ្នឹងដែលកើតរលត់បន្តគ្នាតែប៉ុណ្ណោះប្រយោជន៍ពេលយើងស្គាល់សភាវៈពិតទាំងបព្វជិតនិងក្រហមនឹងកាត់បន្ថយមានះតើនេះញោមកាត់បន្ថយនៅមានះការប្រកាន់សេចក្តីលោភសេចក្តីខឹងបានយ៉ាងច្រើនព្រោះដឹងថាអ្វីអ្វីគ្រាន់តែជាធាតុធម្មជាតិធាតុតុហ្នឹងប្រែថាត្រូត្រង់ធម្មជាតិអ្វីដែលកើតឡើងតាមសភាវៈធម្មតាអញ្ចឹងទី1គឺដើម្បីឲ្យយើងស្គាល់ខ្លួនឯងតាមសភាវៈពិតហ្នឹងទី1ទី2ដើម្បីយល់ពីចិត្តរបស់ខ្លួនឯងក្នុងជីវិតប្រចាំថ្ងៃចិត្តជានិយោគចិត្តជាប្រធានរាល់អំពើល្អនិងអាក្រក់កើតចេញពីចិត្តទាំងអស់អញ្ចឹងរាល់អំពើល្អរាល់អំពើអាក្រក់ហ្នឹងដែលយើងបានដឹងហើយស្ដែងតាមកាយតាមវាចានិងការនឹកគិតនេះគឺចេញពីចិត្តទាំងអស់ក្រហមអ្នកស្រុកប៉ុណ្ណាត្រូវប្រឈមនឹងបញ្ហាគ្រួសារការងារនិងសង្គមរៀងរាល់ថ្ងៃញាតិញោមគ្រប់គ្រងផ្ទះរាល់ថ្ងៃពិបាកហ៎បើកូនយ៉ាងនេះចៅយ៉ាងនេះអញ្ចឹងអ្នកកុហកនឹងមានបញ្ហាជីវិតច្រើនណាស់រោគទទួលធានសេដ្ឋកិច្ចបច្ចុប្បន្នផងរឹតតែយ៉ាប់អញ្ចឹងជួបបញ្ហាការងារសង្គមរាល់ថ្ងៃការរៀនអភិធម្មនឹងជួយឲ្យយើងដឹងតន់ចិត្តខ្លួនឯងថាអូពេលនេះទោសចិត្តកើតឡើងហើយពេលនេះទោសចិត្តកើតឡើងមែនណាទោសចិត្តកើតឡើងពេលនេះលោភៈចិត្តកើតឡើងកាលបើយើងដឹងទាន់គឺអាចគ្រប់គ្រងអារម្មណ៍មិនឲ្យខឹងផ្ដេសផ្ដាស់ឬងងវែងតាមកិលេសបានឡើយនៅពេលដែលយើងដឹងណាញោមយើងដឹងថាអូពេលនេះទោសៈតាខឹងតាពេលនេះលោភៈតានៅពេលដែលយើងដឹងរលឹកដឹងទៅធ្វើឲ្យយើងនឹងឯងមិនចេះតែខឹងផ្ដេសផ្ដាស់ងងវែងតាមកិលេសនឹងសម្រាប់ញាតិញោមប្រសងយើងវិញបព្វជិតជួយលោកពិនិត្យមើលចិត្តក្នុងអរិយាបថទាំង4ដេកដើរឈរអង្គុយហ្នឹងដើម្បីរក្សាសិលឲ្យបរិសុទ្ធនិងចម្រើនវិបស្សនាកម្មដ្ឋានបានត្រឹមត្រូវអ្នកបួសញោមដឹងអំពីការចិត្តនឹងឯងកើតឡើងបែបណាលោកនឹងឯងក្នុងអរិយាបថទាំង4ដេកដើរឈរអង្គុយធ្វើឲ្យលោកឯងរក្សាសិលរបស់លោកបានស្អាតបានបរិសុទ្ធរហូតដល់ចម្រើនវិបស្សនាកម្មដ្ឋានបានត្រឹមត្រូវនិងទី2គឺដើម្បីដឹងអំពីចិត្តរបស់យើងដល់ពេលទី3ដើម្បីយល់ច្បាស់ពីច្បាប់កម្មផលមិនវង្វេងជំនឿមង្គលភ្ញាក់ផ្អើលស្គាល់មង្គលភ្ញាក់ផ្អើលទេអូមង្គលភ្ញាក់ផ្អើលដោយប្រការនេះជឿយ៉ាងនេះជឿយ៉ាងនោះហើយរឿងហ្នឹងប៉អស់លុយអស់កាក់ច្រើនណាញោមបើគ្មានគ្រាអភិធម្មទេមនុស្សយើងងាយធ្លាក់ចូលក្នុងសមតិការសន្មត់ដោយអបិយជំនឿជឿលើការទស្សទាយជោគជតារាស្រីការស្រោចទឹកអាបធ្មប់បន់ស្រន់ផ្សេងអត់បានដឹងពីច្បាប់នៃកម្មផលទៅហើយដើម្បីទៅចង់ឲ្យបានសុខមែនអត់តរោនេះតរោនោះពីមុនធ្លាប់មែនលោកម្ចាស់ពីមុនមែនញោមដោយហើយទៅសម្បីតែមកវត្តកាន់ជែកមួយស្និតមែនទេជែកមួយស្និតចឹងទៅឬមួយក៏ថាមានអីទៀតបែបបនអស់ហើយឲ្យថាដែលយើងអត់បានដឹងអំពីច្បាប់នៃកម្មផលចេះទៅហើយយើងបានសិក្សាអញ្ចឹងប្រយោជន៍ដែលយើងបានសិក្សាយើងបានដឹងអញ្ចឹងការសិក្សាវិធម្មជួយយើងដឹងពីគេកុសលចិត្តចិត្តល្អឬអាក្រក់ចិត្តល្អហ្នឹងហើយចុះអកុសលចិត្តចិត្តអត់ល្អចិត្តអាក្រក់ព្រមទាំងវិបាកជាតួផលរបស់ឯគេផលរបស់កុសលហើយនិងអកុសលវិបាកហ្នឹងគឺជាផលរបស់វាបានច្បាស់លាស់អញ្ចឹងធ្វើឲ្យយើងជឿជាក់លើកម្មនិងផលរបស់កម្ម 100% ណាពេលយើងដឹងអញ្ចឹងទៅគឺថារឿងអ្វីដែលវាកើតសុទ្ធតែមានហេតុមែនទេសាងហេតុណាយើងអាចភ្លេចតែកម្មផលវាអាចភ្លេចដែរទេអត់ភ្លេចទេការដែលឆ្លងកាត់ជាវណ្ណចិត្តហើយគឺច្បាប់នៃកម្មគឺថាសុក្រិតយុត្តិធម៌អត់លំអៀងទេគឺនឹងបញ្ចេញផលផ្លែផ្កាទៅតាមពេលវេលានឹងជឿជាក់លើច្បាប់កម្មផលយ៉ាងម៉េចធ្វើល្អបានល្អហើយពេលបច្ចុប្បន្ននេះកំពុងយកពាក្យមួយទៅប្រើឲ្យធ្វើឲ្យមនុស្សរាយរែកក្នុងការធ្វើល្អគេថាធ្វើល្អបានអីគេញោម
bạn ai Ồ, nâng ai bạn này muộn bạn ạch nữa. Đọc bê prao bịa nâng tới. Việc bằng ạ mà nụ mình ấy. Bằng ạ mình ta. Ô chọc phôi là ôi. Dùa bịp nâng. Dùa trâu rồi dùa khẩu. យល់ខុស Dùa khẩu nó nhau prao bịa nó cứ khẩu. Khẩu vì bạp cầm phò tay mà đón. Nâng cứ ọt mình tới cứ phôi là ớt bàn ọt phở krọ bán. បានអាក្រក់ Tam mà để dạy chê tờ na này chật. Mình mên à sài lên khá bọn tròn rửa tí tệp nào mối mà chui dừng lại. Nâng tí bầy. Tí buồn. Chia cử. Đại khóa mình bàn. សម្រាប់ការចម្រើនវិបស្សនាកម្មដ្ឋានដើម្បីរួចចាត់ទុកណាក៏ដែលថាត្រាស់ដឹងគឺត្រាស់ដែលថាត្រាស់ដឹងធម៌ហ្នឹងគឺត្រាស់ដឹងនៅអភិធម្មហ្នឹងហើយតើនេះញោម កណា ថាលោកត្រាស់ដឹងហ្នឹងគឺត្រាស់ដឹងនៅអភិធម្មហ្នឹងឯងគឺត្រាស់ដឹងអំពីការពិតនៃសភាវៈធម៌ដែលវាកើតឡើងហ្នឹងគោលដៅខ្ពស់បំផុតក្នុងព្រះពុទ្ធសាសនាគឺការសម្រេចព្រះនិព្វានគឺជាការរលត់ទុក្ខ ការចម្រើនវិបស្សនាគឺជាការយកនាមនិងរូបជីវិតរបស់យើងវាមាននាមមានរូបមែនទេអូមាននាមមានរូបមកធ្វើជាអារម្មណ៍ដើម្បីពិចារណាឲ្យឃើញអនិច្ចំអនិច្ចំប្រែថាម៉េចមិនទៀងទុក្ខាំងទុក្ខាំងគឺគេ ជាទុក tục ទុក្ខនឹងអណាត្តា ចា មិនមែនជាសត្វជាបុគ្គ ស ល ត្វបុគ្គល អញ្ចឹងបើមិនបានសិក្សាអភិធម្មមិនស្គាល់ច្បាស់ថាតើអ្វីជានាមយើងបានសិក្សាអភិធម្មអត់ដឹងអ្វីទៅជានាមទេដឹងតែនាមឈ្មោះមែនទេស្រាប់ឮនាមឈ្មោះនាមកោតនាមអីមាននាមអីឮអញ្ចឹងតើបើយើងអត់បានសិក្សាអភិធម្មអត់បានដឹងស្អីទៅជានាមនាមនេះគឺបានអស់ចិត្តនិងចេតសឹកតើណាញោមនាមធម៌ចុះរូបបើរូបនេះជារូបធម៌ហ្នឹងគឺរូបនឹងហើយឲ្យប្រកបប្រជានោះទេពេលទៅអង្គុយឈានគឺចម្រើនអង្គុយចម្រើនឈានណាញោមឬកម្មដ្ឋានអាចនឹងវង្វេងប្រកាន់យកអារម្មណ៍คล้ายคล้ายធ្វើទៅជាជោគជ័យនៅពេលដែលយើងបានសិក្សាច្បាស់ប្រកបទេចាប់ដើមយកអារម្មណ៍នេះអារម្មណ៍នោះមកវង្វេងពេញនឹងទី5ដើម្បីជួយទ្រទ្រង់និងការពារព្រះពុទ្ធសាសនាយើងនេះចង់ជួយពុទ្ធសាសនាមួយអូចង់ជួយពុទ្ធសាសនាយើងទៅអង្គុយ live Facebook ជេររិះគន់គេឬមួយក៏យើងចង់ជួយពុទ្ធសាសនាទៅបានមករៀនសូត្រឲ្យចេះដឹងយល់ទេ mà riêng sâu chứ ចាស់គ្រូ រៀនសូត្រឲ្យចេះដឹងហើយដោយច្រើនយើងអត់ទេមិនអត់ប្រឹងរៀនសូត្រទេអូដល់ពេលមានបញ្ហាទាំងក្រហោះទាំងបព្វជិតធ្វើបែបនេះបែបនោះខុសទៅតាំងថាអូខូចពុទ្ធសាសនាអស់ហើយអញ្ចឹងចោះដោយប្រការៈនេះប្រការៈនោះទាំងដែលអ្នករិះគន់គេនោះសូម្បីតែសិល5អត់មានផងអ្នកខ្លះមានទាំងសិល5ផងមិនដឹងស្អីទៅសិលអីអត់មានដឹងផងអញ្ចឹងនឹងជួយពុទ្ធសាសនាបានទេបានទេអត់ ចាស់គ្រូអត់បានទេ មានតែជួយហែកហែមមែនទេរិះគន់ថាអត់ទេខ្លួនឯងមិនតាន់ចេះមិនតាន់ដឹងអញ្ចឹងយើងសិក្សាអភិធម្មហ្នឹងឯងគឺជួយឲ្យយើងការពារពុទ្ធសាសនាព្រោះអីអភិធម្មនេះគឺចាត់ជាបេះដូងឬក៏ខួរក្បាលនៃបត្រៃបិដកហើយធម្មតាមនុស្សយើងរស់នៅបច្ចុប្បន្នយើងថាបេះដូងនៅដើរនៅមានជីវិតមែនទេមែនអត់ហ្នឹងហើយនៅមានបេះដូងនៅដើរចលនាចរន្តយើងមានជីវិតហើយអត់បេះដូងយើងនិយាយថាមនុស្សនឹងអត់បេះដូងមានន័យថាម៉េចមនុស្សអត់បេះដូងមានថាម៉េចពាក្យយើងនិយាយ អត់បេះ អត់មានចិត្ត ចិត្តគុណចិត្ត អត់យើងជួយខ្វាយខ្វល់អីមែនទេមិនខុសពីមនុស្សងាប់ពេលឃើញគេធ្វើអីពេលឃើញមានបញ្ហាអីទៅជួយយើងបានទេអត់មែនទេមនុស្សអត់បេះដូងមានថាដល់ពេលយើងដូចថាមិនមានចិត្តចេតនាណាមួយជួយគេដូចជាអ្នកស្លាប់ហ្នឹងឯងបងអញ្ចឹងគឺថាដើម្បីជួយទ្រទ្រង់ដើម្បីចាត់ទុកថាជាការដែលយើងជួយការពារក្នុងពុទ្ធសាសនាយើងនឹងតែបដហ្នឹងអញ្ចឹងបើសិនបើពុទ្ធសាសនាទាំងបព្វជិតនិងកុហកមិនសិក្សាអភិធម្មទេអីអញ្ចឹងពុទ្ធសាសនាសល់តែសម្បកទេចេះជឿតាមគ្នាយ៉ាងងងឹតងងល់សល់តែសម្បកខ្ញុំយល់ពាក្យសល់សម្បកហ៎សល់សម្បកខាងក្នុងនឹងមានអីអត់អត់ទេលេងឆេញតែម្ដងបងសល់តែហូបសល់តែសម្បកវាមានតែសម្បកបើកមើលអត់មានអីសោះបងអញ្ចឹងការរៀនអភិធម្មជួយឲ្យយើងអាចបញ្យល់ធម៌បានត្រឹមត្រូវជួយការពារការបកស្រាយធម៌ខុស
នឹងឲ្យបានមកជាត្រូវវិញធនណាដែលគេបកស្រាយទៅខុសយើងសិក្សាឲ្យវិធមយើងថាអត់ហើយនឹងខុសហើយអត់ត្រូវទេយើងយល់បានចេះដឹងនឹងជួយឲ្យពុទ្ធសាសនាអឺសិតសឹងតែថិតថេរនៅយូរអង្វែងណាអញ្ចឹងសរុបសេចក្តីក្រហោះក៏ដោយបព្វជិតក៏ដោយគឺថាសិក្សាវិធមដើម្បីសេចក្តីសោកស្គាល់ខុសស្គាល់ត្រូវនឹងគ្រប់គ្រងក្នុងចិត្តតើនេះញោមហើយដល់ពេលបព្វជិតសិក្សាដើម្បីឲ្យរក្សាសិលស្អាតស្អំចម្រើនធម៌ជាន់ខ្ពស់ជាតម្រាប់តាមការដឹកឲ្យដឹកនាំពុទ្ធបរិស័ទទៀតអញ្ចឹងការសិក្សាវិធមសំខាន់ណាស់សំខាន់ណាស់ទេញោមសំខាន់ណាស់អញ្ចឹងបានអ្នកញោមយើងមើលយើងមានឱកាសមានពេលវេលានេះបានមករៀននេះគឺជាឱកាសក្រៃលែងតែមែនទេណាញោមមិនមានអ្នកណាមកយល់ដោយលើកឡើងពីខាងដើមអញ្ចឹងពីខាងដើមមកគេយល់ថាម៉េចយល់ថាអភិធម្មនឹងអញគិតថាសម្រាប់តែប្រសងចាស់ចាស់ហើយសម្រាប់តែអ្នកបួសទៀតមែនអត់តែការពិតអភិធម្មបានគ្រប់វ័យទាំងក្រហោះទាំងបាបបច្ចេកអញ្ចឹងឥឡូវថ្ងៃនេះយើងនឹងបានចូលសិក្សាព្រះអភិធម្មមកណាបងមករៀនពីដំបងចិត្តបរមត្ថដែលសភៅនេះរៀបរៀងដោយគ្រួសារអភិធម្មបងហើយមានឯកសារយោងនៅឯងច្រើនបងសភៅដែលយើងរៀននេះញោមមិនយកតែមួយក្បាលមកដើម្បីបរិញ្ញាអ្នកញោមទេគឺមានថាសភៅដែលរៀបរៀងមានសភៅព្រះអង្គគ្រូដែលក្រុមដែលរៀបរៀងសភៅហ្នឹងមានអ្នកណាខ្លះមានព្រះអង្គគ្រូក៏អគ្គចតោយន្តយីបងគ្រូអភិធម្មនិងជាប្រធានកិត្តិយសក្នុងគ្រួសារអភិធម្មហ្នឹងហើយព្រះអង្គគ្រូវិខុធម្មធារីសយសុភាណាវិខុចន្ទថេរោទិនថនបងបាសកមុំចន្ទតនៈញោមស្គាល់ទេញោមកូនភាសាញោមគណៈកម្មការយើងណាញោមគណៈកម្មការយើងហ្នឹងគឺកូនភាសាខ្ញុំថុលហ្នឹងហើយគាត់ជាប្រធានជាក្រុមការងារដូចជាគ្រូអភិធម្មហើយក៏ប្រធានគ្រូសាអភិធម្មនឹងរៀបចំញោមបាសកាអិនសុខាបាសកអាលណប់សត្វជាគ្រូបរិញ្ញាណាញោមធៀមគុន្ធាញោមបាសកាមេសគុន្ធីគាត់ជាគ្រូបរិញ្ញាគាត់នៅញូហ្សេឡង់ណាបងហើយញោមខៅកិច្ចជូបងជំនួយការទូទៅហ្នឹងគឺជាអ្នកជួយវាយជួយអត្ថបទហ្នឹងហើយនេះអក្សរកាត់បងមានអក្សរកាត់ពេលខ្លះគេទៅសេមកមានលេខយោងមកមានអក្សរកាត់ដោយអចុចប1ចុចពោសដោហ្នឹងគឺមានថាព្រះអភិធម្មមត្តសង្កហៈបរិច្ឆេទទី1ចិត្តវិភាគរបស់ភិក្ខុញាណធម្មោញាតិធម្មោពុយសវត្តឌីបងទំព័រទីម៉ាតាមហ្នឹងទៅនេះអក្សរកាត់ដែលយើងត្រូវមើលនេះកាន់មិនបាច់បញ្យល់អីព្រោះគាត់នៅក្នុងនឹងឯកសារយោងដែលធ្វើសភៅនឹងឡើងមានព្រះអភិធម្មមត្តសង្កហៈបរិច្ឆេទទី1របស់បរិជ្ជគុណញាតិធម្មោពុយសវត្តឌីមេរៀនអភិធម្មលោកគ្រូបាសកសានជាមេរៀនអភិធម្មមត្តសង្ឃៈបរិច្ឆេទទី1ចិត្តវិភាគរបស់លោកគ្រូអគ្គចិត្តអយន្តយីអភិធម្មមត្តសង្ឃៈនិងអធិប្បាយរបស់វត្តកច្ចបៈបរពតភ្នំដាអភិធម្មមត្តសង្ឃៈបរិច្ឆេទទី1រៀបរៀងដោយអ្នកគ្រូអ៊ំជាអ្នកគ្រូប៉ៅសមាលីនិងអភិធម្មមត្តសង្ឃៈបរមត្តទីនីមហាដីកាមហាតេរៈលេឌីសយាដបងណានឹងហើយនេះលក្ខន្តិកៈអ្នករៀននឹង Zoom បងអ្នករៀននឹង Zoom ដើម្បីពួកយើងរៀននេះរៀនផ្ទាល់ផងរៀន Zoom ផងអ្នករៀន Zoom ខ្ញុំយល់រៀន Zoom រៀនតាមអនឡាញព្រោះកំពុងរៀននេះញោមកំពុងចូលស្ដាប់នឹងតាមអនឡាញដែរតើញោមកំពុងរៀនដែរអញ្ចឹងលក្ខន្តិកៈដែលត្រូវចូលរៀនមិនបាច់ថាក្នុងអនឡាញទៅបានត្រូវមកសិក្សាបានមុន5នាទីហ្នឹងយើងទូទៅហើយអញ្ចឹងនេះក្នុងលក្ខន្តិកៈក្នុង Zoom មកយើងទាំងអស់គ្នានេះក៏ដូចគ្នាមកបានមុនណាញោមបានមុនមកបងបើមិនបានចូលរៀននេះសូមអនុញ្ញាតឲ្យដឹងមុនបងណាប្រាប់មុនផងហើយតាមដានការសិក្សាមេរៀនបើមានសិក្ខាបើមានបញ្យល់អីអាចចាប់មកអាចសាកសួរបានបងហ្នឹងអ្នករៀនតាមវីដេអូ live ណាបងហើយចង់ចូលជាសមាជិកធម្មសិក្សាត្រូវអនុវត្តតាមគោលការណ៍របស់អ្នកបង្រៀនគឺត្រូវស្ដាប់ថ្មអ្នកបរិញ្ញាហើយនឹងក្រុមការងារសម្រាប់ជំរួលហ្នឹងហើយអ្នកនឹងគ្រប់បងនឹងគ្រប់សិក្សាហ្នឹងគឺថាយើងប្រើនឹងគ្រប់ Telegram អញ្ចឹងញាតិញោមទាំងអស់អាចចូលនឹងគ្រប់ចាំយើងបង្កើតគ្រប់អាចចូលបានសម្រាប់មើលសភៅមើលអីអញ្ចឹងណាហើយញាតិញោមនៅនឹងគ្រប់ហ្នឹងគឺក្នុងការដែលយើងសិក្សានឹងគ្រប់ Telegram ក៏ដោយ Facebook ក៏ដោយគឺសម្រាប់តែសិក្សាទេអត់ទំនាក់ទំនងដើម្បីអាជីវកម្មរៃអង្គាសអីផ្សេងទេព្រោះនៅក្នុងគ្រួសារវិធម្មមានបន្ទប់បនមួយសម្រាប់ចង់ចូលអីចូលអីមានបន្ទប់សម្រាប់បនមួយតែគ្រប់រៀនគឺប្រើប្រាស់សារមតិលៈមេរៀនសួរមេរៀនអីតែប៉ុណ្្នឹងឯងអត់ត្រូវខ្ញុំកណាចង់ផ្សព្វផ្សាយអាជីវកម្មមួយលក់
đây mà cái lai rồi mua ta lộ lề mà cái lòi nó ọt bàn này vào chẳng cứ thấy nè để từ cho điền tam online tam bộ phận zoom rồi chạy pra telegram facebook năng bạn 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 pra tất cả bà ngót ai xa xua để tôi năng mê riêng bà chạy rư mình chết mà chạy prap đấy nhóm nâng trong post cam là sắc xa tam online cái đó nè mà điền toàn đang có đòi vào nâng cứ prap nhận nhôm hay ní là can thì cả sạp này đi nâng cục bò ní cuốn giấy như này đi nâng cục phong chẳng hàm nhà rụt mấy đại rư video xem đây mình tẹt tông nâng cả sắc xa hàm nhà chúng mất yên rư phiệp chuẩn niên thì hàm nhà bò đàm miên rư cả khốc na này vô bài bất cả xem cứ thà ọt oi anna có la cho con mòn tá đấy mình thà bật tục sắc xa sạp là sắc xa đây hàm nhà dùng lên cầm play với cam là tây hàm nhà anh xa nam muối để bạc bò là cả sắc xa កុំផ្ញើ sticker រូបតុក្កតាច្រើនពេកអ្នកក្នុងក្រុម Telegram ដាក់តែមេដៃមេជើងមកហ្នឹងវិញរួមមេរៀនហើយនៅពេលដែលបរៀនបើពេលដែលបរៀនអ្នកស្មាកំពុងបរៀនញាតិញោមបិទមញូតបើមិនថាបិទសំឡេងព្រោះកាលណាតែអត់បិទទេនៅពេលដែល live ទៅឮសំឡេងស្មាផងឮសំឡេងញាតិញោមផងញាតិញោមបាច់ឆ្លើយបានឆ្លើយក្នុងបិទមញូតទាំងទៅឆ្លើយឮម្នាក់ឯងទៅមិនបាច់ឮមកក្រៅទេព្រោះណានឹងជាសខាកាម ព្រោះកាលណាតែញោមបើកសំឡេងទៅឮមកក្នុងវីដេអូ live អញ្ចឹងពិបាកស្ដាប់ប៉ុន្តែបើញោមនៅនេះអត់អីទេឆ្លើយឆ្លងបានគាត់ឮចូលក្នុងនេះទេតោះនេះញោមទៅតាមផ្ទាល់ឆ្លើយមិនក៏ឆ្លើយទៅអត់អីទេបងអញ្ចឹងគឺលក្ខខណ្ឌដេករបស់យើងប៉ុណ្ណឹងឥឡូវថ្ងៃនេះយើងចូលហើយញាតិញោមព្រលឹងព្រលះណាចាប់ដើមចូលហើយយើងត្រូវចូលមេរៀនយើងអញ្ចឹងយើងថ្ងៃនេះយើងគឺការចូលដល់ព្រះពុទ្ធសាសនា ឥឡូវយើងមើលការចូលដល់ព្រះពុទ្ធសាសនាមាន3ប្រការគឺមុហីបរិយត្តិសាសនាបរិយត្តិសាសនាបានដល់ការសិក្សាបរិយត្តិសាសនានេះគឺបានដល់ការសិក្សាព្រះបរិយត្តិធម៌នឹងហើយគឺការសិក្សាព្រះធម៌ព្រះវិន័យបត្រៃបិដកអដ្ឋកថា យើងរៀនណាយើងសិក្សានោះគឺរៀនសូត្រអំពីវិត្រៃបិដកនេះជាគោលហើយបិដកនោះគឺជាព្រះពុទ្ធវចនៈរបស់ព្រះអង្គហើយខ្ញុំស្គាល់បិដកទេបិដកខ្មែរយើងមានប្រមាណក្បាលមាន110ក្បាលឬ110ភាគចែកចេញជាប្រមាណជា3ណោះចែកជា3គេខ្លះព្រះវិន័យព្រះសូត្រហើយនិងអភិធម្មបោសធុ នឹងគឺសិក្សាបត្រៃបិដកដល់ពេលអដ្ឋកថាគឺបញ្យល់សក្តីនៃបត្រៃបិដកហ្នឹងហើយនឹងទី1បរិយត្តិសាសនាពេលខ្លះយើងធ្លាប់លើបរិយត្តិសធម្មព្រះសធម្មក៏មាន3ដែរខ្ញុំណាបរិយត្តិសធម្មបដិបត្តិសធម្មបដិវេទសធម្មដែលនិយាយពីការចូលដល់ពុទ្ធសាសនាទី2បដិបត្តិសាសនាបានដល់ការបដិបត្តិគឺការប្រព្រឹត្តបការបដិបត្តិតាមការសិក្សានៅបរិយត្តិនៅពេលដែលយើងសិក្សាបរិយត្តិហ្នឹងហើយទី2យើងចូលមកដល់ការបដិបត្តិដើម្បីអីគេគឺបដិបត្តិដោយសិលសមាធិបញ្ញាសិលសមាធិបញ្ញានេះគឺជាគោលសំខាន់ក្នុងពុទ្ធសាសនាហ្នឹងញោមគឺសិលសមាធិបញ្ញាគឺជាគោលការណ៍សំខាន់បំផុតទី3បដិវេធសាសនា បដិវេធគឺការចាក់ធ្លុះមគ្គផលនិព្វានអញ្ចឹងបានដល់ការសម្រេចលោកតរធម៌មានប្រមាណអ្នកវគ្គលោកតរធម៌មានប្រមាណឬមួយនប់លោកតរធម៌មាន9យ៉ាងសូនណាព្រះនប់លោកតរធម៌មាន9គឺមគ្គ4ផល4និងនិព្វាន1អញ្ចឹងការចូលដល់ពុទ្ធសាសនាគឺមាន3ប្រការហ្នឹងទី1បរិយត្តិសាសនាគឺការសិក្សាដូចយើងពេលនេះកំពុងសិក្សាទេសិក្សាបន្ទាប់ពីសិក្សាធម៌អាសខាវិន័យបត្រៃបិដកមកទី2គឺបដិបត្តិសិក្សាហើយត្រូវបដិបត្តិអីគេសិលសមាធិបញ្ញាសិលគឺការអប់រំកាយវិចារនឹងឲ្យល្អសមាធិការតម្កល់ចិត្តឲ្យមមូនបញ្ញាគឺការដឹងច្បាស់ក្នុងកងសង្ខារទាំងនោះឯងដល់ពេលបដិវេធៈការចាក់ធ្លុះហើយមគ្គផលនិព្វានហ្នឹងហើយហ្នឹងគឺការចូលដល់ពុទ្ធសាសនាហ្នឹង3ប្រការហ្នឹងបន្តទៀតយើងចូលបន្តមកទៀតព្រះសម្មាសម្ពុទ្ធទ្រង់បដៅអំពីអ្វីញោម
យើងមើលអរគ្នាព្រះសម្មាសម្ពុទ្ធក្នុងរវាង45ព្រះវស្សាព្រះអង្គត្រាស់ដឹងក្នុងបច្ចុប្បន្នប្រមាណឃើញទេព្រះអង្គអូ31ម៉ាត់ព្រះអង្គទ្រង់ត្រាស់ដឹងនៅបច្ចុប្បន្នប្រមាណ36ជន់ម៉ាត់ញោម 35គុណចាស់ 35ទៅចេញ36ពីណាមក Tôi sẽ thuộc sang trang rồi. ព្រះអង្គទ្រង់ត្រាស់ដឹងក្នុងវចន35ព្រះវស្សាបងអញ្ចឹងគឺព្រះអង្គបួសនៅបច្ចុប្បន្នប្រមាណ29មែនទេញោម29ធ្វើទុក្ករកិរិយាផងអីផងគឺ6វស្សាបានត្រាស់ដឹងក្នុងបច្ចុប្បន្ន35ហើយព្រះអង្គព្រះនិព្វាននឹងបច្ចុប្បន្នប្រមាណ80អញ្ចឹងពីត្រាស់ដឹងរហូតដល់ព្រះនិព្វានប្រមាណវស្សាមកដាក់លើក្តារខៀននៅប៉ុណ្ណាណីមើលមិនឃើញទេជាប់បាត់ហើយ មើលតាមស្លាយខ្ញុំពេលណាអញ្ចឹងគឺ45ព្រះវស្សារាប់តាំងពីព្រះអង្គទ្រង់ត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណហើយបានសម្ដែងធម៌ប្រោសវេនយសត្វប្រោសវេនយសត្វដែលគួរដឹកនាំទៅបានហ្នឹងប្រោសវេនយសត្វឲ្យរួចចាកអំពីទុក្ខនឹងឯងឲ្យរួចចាកអំពីទុក្ខផងអស់កិលេសផងបើរួមពាក្យពេនបដៅទាំងអស់មានប្រមាណព្រះធម្មខណ្ឌមានប្រមាណព្រះធម្មខណ្ឌ 84000ព្រះធម្មខណ្ឌដែលសង្គ្រោះចូលទុកជា3ដកចែកជា3ដកនោះគឺមាន3ទី1ព្រះវិន័យ3ដកមានប្រមាណធម្មខណ្ឌមាន 2100 នេះเป็น 21000ព្រះធម្មខណ្ឌគិតជា3ដកមានប្រមាណភាគ3ដកខ្មែរយើងវិន័យមានប្រមាណភាគ13ភាគឬ13ក្បាលមែនទេពីភាគ1ដល់ភាគ13អញ្ចឹងភាគ1ដល់ភាគ13គឺជាព្រះវិន័យគិតជាធម្មខណ្ឌ21000ទី2ព្រះសូតន្ត3ដកឬយើងហៅថាព្រះសូតមានប្រមាណព្រះធម្មខណ្ឌ21000ព្រះធម្មខណ្ឌ3ដកខ្មែរយើងពីលេខប្រមាណដល់លេខប្រមាណ ទៅតនដើម្បីដាក់ពីលេខ ពីលេខប៉ុន្មានលេខប៉ុន្មានទៅតន3ដកពីលេខប៉ុន្មាន3វិន័យពីលេខប៉ុន្មានលេខប៉ុន្មានមិញ លេខ1ដល់13 វិន័យ1ដល់13បងវិន័យពី1 ដល់13 ដល់13ដល់ពេលពិសូត ពី ពី 14 14ដល់ប៉ុន្មាន ពី14ដល់ ដល់ប៉ុន្មាន75 2អូចប់បាត់ហើយហើយសួរលោកគ្រូសួរស្ដាំមិញចុះឲ្យវិធម្ម3ដកពីភាគប៉ុន្មានទៅ ពី78ទៅ 78ដល់110 10 78ដល់110វិន័យមានប៉ុន្មានក្បាលមិញចុះប្រសូតមានប៉ុន្មានក្បាល 77 អូប្រសូតមាន77ប្រសូតមានប៉ុន្មានក្បាល យក14ដល់77 យក77ដល់13ណា 10យក77ដល់13 រាប់ ឃើញ រាប់ បាន ពី 60បាន64 4 អូចប់បាត់ហើយចុះអភិធម្មយក110ដក77មក110ដក77សាមានសាមាន 34 សាមាន តាម 110ដក77ណា 33 លោកម្ចាស់ 33លោកចាស់13បូកនឹង77ប៉ុន្មាន13បូកនឹង64ប៉ុន្មាន 13 64 13បូកនឹង64 77បូក33 110 110អូយកណាដកលេខបន្តិចបន្តួចចុះរៀនមិនធ្លាក់ងាប់ទេនេះ គណិតអត់ ទីស្តង់លេខប្រហែលលេខ2ខ្ទង់នេះ3ខ្ទង់ទាំង110នេះអត់អីទេនេះលើគ្រូបតោអញ្ចឹងឈប់រៀនអស់អញ្ចឹង3ដកម្ដងទៀតឲ្យចេះឡើងហ្នឹងសំខាន់ណាញោមដល់ពេលគេសួរពុទ្ធសាសនាមានអីជាកលគឺ3ដកមានប៉ុន្មានក្បាល
ថាមាន110ក្បាល 110 ហើយចែកចេញជាប្រមាណមាន3មានប្រសូតមានវិន័យប្រសូតនិងអភិធម្មអញ្ចឹងវិន័យមានប៉ុន្មានក្បាលថាមាន13ក្បាលភាគ1ដល់13ចុះប្រសូតមានប៉ុន្មានក្បាលមាន64ក្បាលភាគ14ដល់77ចុះអភិធម្មមានប៉ុន្មានក្បាលមាន33ក្បាលពី78ដល់110តើនៅ បានហើយ ចាំមើលវគ្គក្រោយសួរមិនចេះត្រូវហ่ะញ៉ោខ្ញុំចេះត្រូវដឹងវាយកើតទេណា តាត់ទុកបាត់ យកតាមអនឡាញវាយពីកើតអូអញ្ចឹងអភិធម្ម3ដកមានប៉ុន្មានធម្មខណ្ឌនេះញោម មាន 42000 42000 2000តាមអាន នេះអភិធម្ម42000 ព្រះធម្មខណ្ឌ អញ្ចឹងបូកព្រះវិន័យ21000ព្រះសតន្ត3ដក21000ហើយនឹងអភិធម្ម42000សរុបប៉ុន្មាន តដាលត្រឡប់ចុះត្រឡប់ឡើងហ្នឹងឆ្លើយវែងអញ្ចឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងវធហ្នឹងគឺប្រជុំចុះក្នុង3ដកទាំង3ហ្នឹងគឺព្រះសូត្រព្រះវិន័យព្រះសូត្រនិងអភិធម្មបើនិយាយខ្លីគឺធម៌និងវិន័យព្រោះណាធម៌និងវិន័យធម៌គឺនេះព្រះសូត្រនិងអភិធម្មហៅថាធម៌វិន័យគឺវិន័យតើនេះញោមហើយយើងថាព្រះអង្គសម្ដែងយោវអនន្តមយាធម្មោចវិនិយោចៈណាសាវោមច្ចយិអ្នកសត្ថាមនេះអនន្តធម៌ឯណាក្តីវិន័យឯណាក្តីដែលតថាគតបញ្ញត្តិហើយសម្ដែងឲ្យបញ្ញត្តិឲ្យដល់អ្នកទាំងឡាយលុះអំណះអត់អំពីតថាគតទៅធម៌និងវិន័យនោះជាសាស្តាគឺជាគ្រូរបស់អ្នកទាំងឡាយកន្លែងហ្នឹងសំខាន់ណាញោមព្រះអង្គប្រេណពៀនទៅរូបកាយតែធម្មកាយរបស់ព្រះអង្គនៅធម៌និងវិន័យរបស់ព្រះអង្គនៅទេរាល់ថ្ងៃនៅទេអត់នៅអញ្ចឹងព្រះសាស្តាគង់នៅដោយធម្មកាយដោយធម៌ដោយធម្មកាយព្រះអង្គគង់នៅរាល់ថ្ងៃយើងចូលទៅសិក្សាបត្រៃបិដកគឺចូលទៅដល់ព្រះអង្គហើយតើនៅញោមតើនៅតើអត់ តនណាយកំចាស់ តិចញាតិញោមផ្ទាល់តន់តិចញាតិញោមនៅតាមស៊ូមតន់ណាយមិនអីមិនបារម្ភអីចាំខ្លះទី2បន្ទាប់ពី3ដកមកអដ្ឋកថាដែលលើអដ្ឋកថាទេអដ្ឋកថាហ្នឹងគឺមកពីអដ្ឋហើយនឹងកថាអដ្ឋប្រែថាសក្តីឬន័យនេះញោមនេះកថាប្រែថាពាក្យឬក៏ការពោលអញ្ចឹងរួមសក្តីមកពោលសក្តីនោះគឺសក្តីដែលតាមបាលីនោះម្ដងទៀតអ្នកអធិប្បាយតាមសក្តីបាលីនោះហៅថាអដ្ឋកថាចាអញ្ចឹងអដ្ឋកថាគឺជាពាក្យដែលបញ្យល់អធិប្បាយពាក្យបាលីគឺអីគេគឺបត្រៃបិដកដែលលឺថាព្រះបាលីពេលខ្លះញោមលឺប្រសងលោកពោហ្នឹងព្រះបាលីលោកពោយ៉ាងនេះបើលឺលោកពាក្យថាព្រះបាលីលោកពោនេះគឺជាប្រពុតដីកាហើយពាក្យហ្នឹងណាញោមតើអ្នកសិក្សាធម៌ស្ដាប់ច្រើនបានលឺព្រះបាលីលោកពោមកយ៉ាងនេះបើលឺថាព្រះបាលីលោកពោមកយ៉ាងនេះហ្នឹងគឺជាប្រពុតដីការបស់ព្រះអង្គហើយអដ្ឋកថាលោកពន្យល់ន័យហ្នឹងព្រោះនៅក្នុងបៃដកមានតែគោលប្រសូតខ្លះមានក្នុងគាថាខ្លះមានតែគាថាដឹងរឿងរ៉ាវទៅអដ្ឋកថាលោកពន្យល់ដឹងន័យហ្នឹងអញ្ចឹងអដ្ឋកថាគឺពន្យល់សក្តីនៅក្នុងបត្រៃ3ដកតើនេះញោមអដ្ឋកថាគឺជាគម្ពីរមួយដែលពន្យល់នៅសក្តីអំពីបត្រៃ3ដកហ្នឹងអដ្ឋកថាតើណាញោមដែលលើអដ្ឋកថាស្អីទៅអដ្ឋកថាអដ្ឋកថាគឺជាគម្ពីរមួយដែលពន្យល់នៅក្នុងបត្រៃដកពួកលោកព្រះអរហន្តលោកដឹងថាក្នុងន័យហ្នឹងយ៉ាងណាគឺលោកពន្យល់ឲ្យយើងអ្នកដែលមិនយល់ច្បាស់ហ្នឹងឲ្យមើលនៅអដ្ឋកថាហ្នឹងពន្យល់ដល់ពេលបន្តមកទៀតមានដីកាហ្នឹងពន្យល់នៅអដ្ឋកថាហ្នឹងទៀតដីកាចានេះដីកាចាអដ្ឋកថាចាគឺជាអ្នកប្រែអ្នកចងក្រងអដ្ឋកថាដីកាចាការអដ្ឋកថានឹងអធិប្បាយបរិយាយសក្តីចេញមកអ្នកសិក្សាមិនទាន់បានយល់មើលអដ្ឋកថាអត់យល់ទៀតអញ្ចឹងមានដីកាចាដីកាមួយទៀតដីកាចាគឺជាអ្នកអាចារ្យណាញោមគឺជាអ្នកបញ្យល់សក្តីនៅក្នុងអដ្ឋកថានឹងទៀតនៅស្រុកខ្មែរយើងមានប្រែជាភាសាបាលីមកច្រើនណាដីកាបងតមកទៀតក៏មានអនុដីកាចាគេចេអាចារ្យបន្តមកមានគ្រូដែលគាត់ចេះបុរាណបណ្ឌិតគាត់ចេះច្រើនអញ្ចឹងគាត់ឬមុខសាស្ត្រទាំងប្រសង់ទាំងកុហកដែលមានជំនាញផ្
ផ្នែកខាងវិន័យផ្នែកខាងបល័យផ្នែកខាងត្រៃបដហ្នឹងលោកទៅខៃសក្តីនឹងបញ្យល់បន្តមកទៀតមានដីអនុដីកាគេជាអាចារ្យហ្នឹងគឺបតិអាចារ្យពួកខ្លះលោកពោលមកចឹងព្រះបាលីអញ្ចឹងព្រះបាលីនេះស្មាប់យកព្រះបាលីបានដល់អីគេញោមបានដល់ពាក្យដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ទេសនាដូចមកលើកយកឬពាក្យបាលីគឺជាពុទ្ធដីការបស់ព្រះអង្គដែលប្រោសដល់វិនយសត្រដោយព្រះអង្គទ្រង់ប្រកាសត្រាស់សម្ដែងប្រោសដល់ចក្របាលថេព្រះអង្គត្រាស់ប្រកាសថាយ៉ាងម៉េចមโนបពាំងកមាធម្មាមโนសេដ្ឋាមโนមយាមនសាចេបតុទ្ធេនៈភាសតេវាករោតិវាកតោណੰទុក្ខមនវេតិចកੰវៈវៈថោបទាំងនឹងពាក្យបល័យហ្នឹងគាថាហ្នឹងគឺជាពុទ្ធដីការបស់ព្រះអង្គធម៌ទាំងឡាយមានចិត្តជាប្រធានមានចិត្តប្រសើរបំផុតសម្រាប់អំពីចិត្តបើបុគ្គលមានចិត្តត្រូវទោសបទុហៈអីពលក្តីធ្វើក្តីនៅទុច្ចរិតព្រោះទុច្ចរិតទុករមែងជាប់តាមបុគ្គលនោះដូចជាគោដែលនាំទៅនៅធុរៈហ្នឹងអញ្ចឹងយើងចូលមកទៀតយើងចូលដល់ព្រះអភិធម្មខ្ញុំឃើញទេព្រះអភិធម្មសម្ដែងពីអ្វីញោមព្រះអភិធម្មនោះជាធម៌ដែលសម្ដែងអំពីសេចក្តីពិតក្នុងនេះគឺថាគឺសច្ចៈញោមសច្ចៈនេះសេចក្តីពិតដែលលឺសច្ចៈបោសច្ចៈហ្នឹងសេចក្តីពិតពីរប្រភេទទី1បរមត្តធម៌ឬបរមត្តសច្ចៈទី2បញ្ញត្តិធម៌ឬសមតិសច្ចៈដែលលឺពាក្យហ្នឹងដែលលឺបរមត្តសច្ចៈសមតិសច្ចៈបរមត្តធម៌បញ្ញត្តិធម៌ធ្លាប់លឺបងយើងមើលបរមត្តធម៌ភ្លៀងទៅណាតិចទៅជុំហ្មងហ្នឹងញៀមក្នុង Zoom អត់អីទេណាអត់លឺរំខានអីទេស្ដាប់បានច្បាស់អត់អីទេញោមណាព្រោះនៅនេះចាប់ដើមលឺសង្កសីផងលឺរាងហ្មងនៅក្នុង Zoom ច្បាស់លោកម្ចាស់អីទេ អីទេព្រោះនឹងមានមិចស្រោបទៅបងអញ្ចឹងគឺបរមត្តធម៌ឬបរមត្តសច្ចៈជាធម្មជាតិដ៏ប្រសើរនេះបរមត្តដែលជាសក្តីពិតមានការបដិសេធសត្វនិងជីវៈបដិសេធថាមានសត្វអត់មានជីវៈណាបានដល់ធម្មជាតិដែលជាសក្តីពិតមិនប្រែប្រួលឬមិនមានសក្តីវិបរិតដោយប្រការណាអញ្ចឹងបរមត្តសច្ចៈនេះគឺថាជាសក្តីពិតអត់ប្រែប្រួលអត់វិបរិតទេមិនថាសម័យណាជនជាតិណាប្រទេសណាអីណាពិភពលោកយ៉ាងណាបរមត្តសច្ចៈឬបរមត្តធម៌ហ្នឹងអត់ប្រែប្រួលតាមពេលវេលាហ្នឹងទេវាមិនវិបរិតប្រែប្រួលទេមាន4ប្រការទី1ចិត្តទី2ចេតសិកឬចេតសិកទី3រោគទី4និព្វានចិត្តចេតសិករូបនិព្វានគេកាត់គេអានថាម៉េចចេហើយគេទៀតញោមចេរូនេះបងណាកាត់ណាចេរូនេះព្រោះចេរូនេះនឹងពាក្យកាត់នៃបរមត្តធម៌ចេនេះគឺចិត្តចេនេះគឺចេតសឹកខ្មែរយើងអានចេតសឹកព្រោះអេហ្នឹងគឺខ្មែរយើងអានចេញអាយហើយចេញពីពាក្យបាលីណាញោមចេតសឹកអត់ខុសទេរូនេះរូបនិព្វានបងអញ្ចឹងគឺបរមត្តសច្ចៈហ្នឹងគឺបានដល់ចិត្តសឹករូបនឹងនិព្វានបដិសេធសត្វបដិសេធបុគ្គលមិនថាអ្នកណាជនជាតិណាអីទេវតាអិនព្រំនេះគឺត្រឹមតែជាចិត្តសឹកហើយនឹងបរមត្តមួយទៀតក្រៃលែងបំផុតគឺនិព្វានការដឹងបរមត្តធម៌មានប្រយោជន៍ក្រៃលែងធ្វើឲ្យផុតអំពីសេចក្តីទុក្ខបានបើយើងដឹងតាមពិតណាគឺធ្វើឲ្យយើងរួចអំពីសេចក្តីទុក្ខបានរាល់ថ្ងៃយើងមានទុក្ខទេមានណាទុក្ខគ្រប់គ្នាមានរូបមានរោគមានទុក្ខហើយបងអ
ចឹងសច្ចៈទី2គេសច្ចៈទី2គេញោមសច្ចៈទី2គឺបញ្ញត្តិធម៌ឬសមតិសច្ចចាជាវត្ថុដែលបញ្ញត្តិតាក់តែងតាំងឡើងហើយជាទីព្រមទទួលរបស់ពួកជនទើបជាវត្ថុសន្មតឡើងមកថាជាការពិតដើម្បីនឹងហៅឈ្មោះបានត្រឹមត្រូវតាមការនិយមរបស់មនុស្សឬពួកឬរបស់មនុស្សមួយពួកឬមួយប្រទេអញ្ចឹងសមតិសច្ចៈក៏ពិតដែរដូចយើងប្រើម៉ែឪមែនទេកូនស្វាមីភរិយាប្រសង់គ្រូពេទ្យគ្រូបង្រៀនតើនេះញោមនឹងពិតយើងសន្មតតាមប្រទេសតាមតំបន់មួយត្រូវឡានម៉ូតូស៊ីក្លូយន្តហោះនឹងត្រូវប្រើប្រាស់មែនអត់ណាគឺយើងត្រូវប្រើប្រាស់ហ្នឹងហើយដើម្បីស្ដាប់គ្នាបានយល់ហ្នឹងគឺពិតដោយការសន្មតតែគាត់ថាប្រទេសគេនេះគេហៅអីគេខ្មែរយើងហៅម៉ែមែនទេញោមហើយឥឡូវគេនិយមម៉ែទេគេនិយមអីគេនិយមអីគេញោមគេនិយមហៅគេម៉ែ និយមម៉ាក់ ចុះឪហៅប៉ា ហៅ ឥឡូវ ប៉ា ហៅតែបើ ចា ខ្មែរហៅឪម៉ែម៉ែណាញោមហៅឪហៅម៉ែអត់ហៅពុកហៅឪហៅម៉ែពោដល់ពេល Daddy ក្មួយមកហៅតាហើយឪទៀតតាឪណាជាប់ដល់ពេលក្មួយគេហៅម៉ែឪគេចាប់ប៉ាម៉ាក់កាត់អស់ហើយញោមពោបាត់ពោដល់ពេលប្រទេសគេនៅខាងអឺរ៉ុបទៀតខាងម៉ាមីដេលីអីយ៉ាងទៅញោមណាពោតាមប្រទេសនីមួយសន្មតតាមស្ដាប់បានតើនេះញោមហ្នឹងគឺសមតិសច្ចចាពោគាត់ប្រើដូចគ្នាដូចគោស្រុកយើងគោអញ្ចឹងទៅណាដល់ពេលគេបរទេសគោខោអញ្ចឹងទៅណាក្របីគេ buffalo អញ្ចឹងណាហ្នឹងហើយឆ្កែដល់ពេលបងប្អូនយើងកើតកងចណាកងចហ្នឹងគេឆ្កែអញ្ចឹងទៅអាហ្នឹងយើងប្រើតាមប្រទេសនីមួយឬក្រុមមួយប្រើហ្នឹងគឺជាសមតិសច្ចៈដែលយើងតាក់តែងឡើងសន្មតប្រើជាទូទៅតាមមនុស្សពួកក្រុមនឹងប្រើទៅអញ្ចឹងព្រះអភិធម្មសម្ដែងអំពីបរមត្តសច្ចៈហើយនឹងសមតិសច្ចៈហ្នឹងហើយអាសមតិសច្ចៈហ្នឹងគឺមកពីណាមកពីមានបរមត្តហើយបានសន្មតទៅបានបើអត់មានបរមត្តទេទៅបញ្ញត្តិអីគេញតទៀតគម្ពីរអភិធម្មព្រះអភិធម្មមានប្រមាណគម្ពីរ មាន ធ្លាប់ឮព្រះអភិធម្ម7គម្ពីរទេធ្លាប់ឮទេអត់ធ្លាប់ឮនៅស្រុកយើងអត់និយមសូត្រអភិធម្ម7គម្ពីរនឹងអីពុស្ដាទេនៅខាងស្រុកព្រះអង្គគ្រូសូត្រស្ដាំព្រះអង្គគ្រូស្រណរីនៅស្រុកនោះគេមានកម្មវិធីស្វាជាដាពុស្ដា7មេ7ចប់ដាច់បាយលោកញោមហើយលោកខាងកណាចាស់ ពេលណាគេថែមបច្ច័យឲ្យដាច់បាយក៏ដាច់ទៅដាក់ឯងតើដាច់បាយ7ចប់អីជាដើមមកណាអញ្ចឹងអភិធម្មមាន7គម្ពីរទី1ធម្មសង្កណីបកធម្មសង្កណីបកហ្នឹងគឺបៃដកខ្មែរយើងលេខ78 79ទៅ78 79ហ្នឹងហើយ78 79ហ្នឹងធម្មសង្កណីហ៎ហើយអដ្ឋកថាឈ្មោះអដ្ឋសាលេខនីអដ្ឋសាលេខនីហ្នឹងគឺជាគម្ពីរអដ្ឋកថាធម្មសង្កណីដែលយើងធ្លាប់ឮលោកហ្វាតជីហើយកុសលាធម្មាអកុសលាធម្មាអព្យាកតាធម្មាហ្នឹងគឺក្នុងធម្មសង្កណីហើយយើងអត់បានដឹងទេសូត្រពេលណាឲ្យលើកបនខ្មោចលោកសូត្រមែនទេឲ្យពេលគេហែខ្មោចឲ្យសូត្រអភិធម្មហ្នឹងហើយអត់បានដឹងន័យអីទេចាលឺឲ្យលោកហ្វាតជីអភិធម្ម7កពីហ្នឹងមែនទេរឿងមួយក៏ថាមានអីចឹងគឺសូត្រហ្នឹងហ្នឹងគឺត្រឡប់យើងណាដល់ពេលកម្ពីទី2វិភាំងបកកម្ពីវិភាំងខន្ធវិភាំងកោអហយតនវិភាំងកោអដ្ឋកថាឈ្មោះសមោហវិណោទនីបៃដកខ្មែរលេខ81ហ្នឹងព្រោះញោមអដ្ឋកថាសមោហវិណោទនីនេះពីរោះមានរឿងមានរាវដែរណាញោមព្រោះញោមសិក្សាវិភាំងព្រោះដល់ពេលកម្ពីទី3ធាតុកថាទី4បកលបញ្ញត្តិទី5កថាវត្ថុទី6យមកៈ
ទី7គឺបត្ថាហានដែលយើងលើកលោកទតហេតុបច្ចយោអរមណបច្ចយោអធិបតបច្ចយោអនន្តរបច្ចយោហ្នឹងគឺបត្ថានហើយឈ្មោះអត្ថកថាតែមួយឯងអត្ថកថាឈ្មោះអីគេ បរមត្ត បរមត្តទីបនីបញ្ចបកបញ្ចបករណដ្ឋកថាហ្នឹងគឺឈ្មោះអត្ថកថាគម្ពីរ5នេះអញ្ចឹងអភិធម្មមាន7គម្ពីរហ្នឹងអាធម្ម7គម្ពីរហ្នឹងបីដកខ្មែរយើងពីលេខប៉ុន្មានទៅ78ដល់110ហើយទៅមើលភាគណាស្មាតចាំអស់ហើយមកចាំតែធម្មសង្កណីនិងវិភាំងហ្នឹងឯងដឹង78 79 80 81បន្តមកទៀតធាតុកថាបកលបញ្ញត្តិកថាវត្ថុលេខប៉ុន្មានអត់ចាំទេញោមទៅមើលទៅដឹងហ่ะអត្ថកថាឈ្មោះហ្នឹងបោកខ្មែរយើងមានប្រែចេញមកអស់ហើយអាចទៅមើលបានហ្នឹងគឺនិយាយពីអភិធម្ម7គម្ពីរអភិធម្មមត្ថសង្ឃៈគឺជាអ្វីនេះយើងមើលអរគ្នាព្រះអភិធម្មមត្ថសង្ឃៈនេះគឺនិយាយពាក្យយើងប្រើពាក្យព្រះខាងដើមនេះគឺចង់សំដែងអំពីពាក្យដែលភាសាបវរគង់ពោះដាក់ពាក្យព្រះហ្នឹងមកណាញោមបាលីសំស្ក្រឹតហ្នឹងគឺភាសាអញ្ចឹងអភិធម្មមត្ថសង្ឃៈមកពីពាក្យអីគេខ្លះនេះអីគេញោមនេះអភិធម្មៈ ធម្មៈ អដ្ឋ អដ្ឋៈ សង្ឃ សំជាមួយនឹងសង្ឃសំមួយនឹងកៈហៈប្រមាណជាង 5 1 2 3 4 5មាន5ណាអភិប្រែថាម៉េចដល់ប្រសើរក្រៃលេងនៅក្នុងអ្នករៀនបល័យនឹងអភិធំចំពោះពោះអភិប្រសើរក្រៃលេងធំចំពោះពោះខាងមុខអាហ្នឹងបល័យញោមធម្មជាតិដែលមិនមែនសត្វមិនមែនជីវៈឬថាជាធម្មជាតិត្រង់សភាវៈទុកមិនឲ្យមានការប្រែប្រួលនឹងពាក្យថាធម្មៈញោមពាក្យធម្មៈនៅក្នុងបកាថាធម្មបទនៅក្នុងយមកៈលោកបញ្យល់ច្រើនពាក្យថាធម្មាហ្នឹងអញ្ចឹងធម្មៈដែលអាចថាមិនមែនសត្វមិនមែនជីវៈឬត្រង់សភាវៈទុកមិនឲ្យប្រែប្រួលអដ្ឋៈប្រែថាសត្វក្តីសង្ឃប្រែថាម៉េច ហើយដោយ សង្ឃត្រង់ចាំម៉ូតូទេណាសង្ឃទីនេះប្រែថាម៉េច ដោយ បោពាក្យបាលីណាកហៈប្រែថារូបរួមបោអញ្ចឹងយើងរួមមកអភិធម្មមត្ថសង្ឃៈជាឈ្មោះគម្ពីរអដ្ឋកថាដែលប្រមូលសេចក្តីពីណាពីព្រះអភិធម្មប្រមាណគម្ពីរ7គម្ពីរនេះដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសថាសម្ដែងទុកដោយសង្ខេបការសង្ខេបគម្ពីរព្រះអភិធម្មទាំងគម្ពីរដោយសង្ខេបខ្លីហ្នឹងគឺបានដល់ចិត្តចិត្តសឹករូបនៅពៀននឹងបញ្ញត្តិការប្រមូលរួបរวงសក្តីនៃអភិធម្ម7គម្ពីរទុកដោយសង្ខេបហ្នឹងហៅថាអភិធម្មមត្ថសង្ឃៈតើនេះញោមតើនៅតើលោកចា៎ ចាំមេរៀនហ្នឹងចាំព្រីនឲ្យញោមនៅនឹងផ្ទាល់ចាំព្រីនឲ្យមើលព្រីនឲ្យមើលញោមតាមអនឡាញមើលតាមអនឡាញអញ្ចឹងទៅតទៀតប្រវត្តិនៃការសម្ដែងព្រះអភិញោមដឹងព្រះអង្គសម្ដែងអភិធម្មដំបូងនៅណាទេនៅណាញោមព្រះអង្គសម្ដែងធម៌នៅណា នៅតាវតឹង នៅឋានតាវពុទ្ធមេដា តាំងបងណាទេវតាជាន់ទីប្រមាណមើលទេវតាមានបានជាន់ជាន់ទី3ចា ទើបមកសម្ដែងហើយថ្ងៃមុនញាតិញោមអ្នកផ្ទាល់ 5 ជាន់លោកចាស់ទេវតា ទេវតាមានបានជាន់ មាន6 5ជាន់ 6ញោមទេវតា6ណាមាន7ទេញោមទី1ចាតមហារាជការទី2តាវតឹងទី3យាមមីទី4តោសិតទី5នឹមមានអ្នករដីទី6បរៈនឹមបតវសវៈដីអញ្ចឹងទេវតាមាន6ជាន់ហ្នឹងអញ្ចឹងនៅថ្ងៃពេញបរមីខែអាសាឍនេះយើងទៅបញ្ចប់ថ្មីក្តៅនេះថ្ងៃអាសាលហៈបូជានេះយើងទៅមករកធ្វើនេះគឺរំលឹកដល់ថ្ងៃព្រះអង្គសម្ដែងយមកបដិហាចាញ់ណាចាញ់ពុទ្ធិរថីនៅណាញោមនៅក្រុងសាវត្ថី
nơi nâng đám phải cần điềm mà bật nè nè đám một cật nè đám phái nó cái một cần đẹp hay đám phái và lấy ẩm bẹ ẩm bẹ anh nhóm ẩm bẹ nó phái đập bê đã cho một cọt mắc cần điềm mà bật cái đám phái chất trong sao thấy đại con trong đây nhận mà cặp bà đã há nhưng nhóm sắp từ đàn đây một tập hôm thế lọc bàn đọc lại bọn này nhận mà cặp bà đã há thế bầu lỡ tu mùi nơi mình ngay mà đi vọt trên tập quán nè na chuột tiền là ngày má từ từ bàn đôi chuyện đôi đọc được mà tận đọc đó cái đi á làm đấy nàng con cho squad một đòn có mà đôi chuyện bàn chẳng đọc đón nhầm tư đi từ đây đây một tập hôm cứ ở Chẳng trên thôi chung như đề nhóm nhầm bàn kê từ rồi po. năm mà trăm tơ pi đó mà tơ đã ở từ miền chạy tới mình chưa lần tơ đây nhom chẳng cứ thà tơ sọc bong cứ thà chết là chẳng cứ bong trong bàn xong đây giờ mà cặp ba đề ha hỡi bong tôi chăm vào xa nơi nè chăm vào xa nơi nè នៅឋានតាវ เนี่ย ត เมื่ ឹ อง จะน้องเจอกี่เลือกดาเขียนปัญญามีดำไรสาเนี่ย នៅឋានតាវតឹង เราทานตาวัดตั้งยม វិចារ ยมตัวกับทานเนี่ยจะคือทานตาวัดตั้งบอกให้เราไปหนึ่งไอ้ปองตรงพิจารณาเราไปตัวเปล่าเราปพุทธเมียดนาพุทธเมียดนาบอกปองคนเดียวมีกี่ ព្រះមហាវិហារ เป็นเนี้ยเสด็จมหามีเยี่ยจับพุทธใบดา ព្រះសិទ្ធ พระบาทสไลด์สะโถเนี่ย សិទ្ធោទនៈ จังพระบาทสะโถแต่เนี้ยประเด็นเปลี่ยนแต่ไปปพุทธเมียดนาซอยวิเลียไลเตอร์มันต่อปีบานปองประโสดมาไง ปีนี้ซอยวิลีไลท์แต่การน้องทานน่ะ ตาประตัง ทานน่ะมีน้อง bao tầng โอ้เมียนเตาตั้งเมียนเตาสัตว์ทานนะ tao sập nhỉ ทานเตาสัตว์บ่ทาน หา เตา ต สั อ ต บ ว์ สัตว์ตาหลงจ้า คนนี้คือแต่การเราทานเตาสัตว์การเจียเตวบอสหรือเตวธิดา เตเวจ้า เห็นเนาะ Tê bọt đây và bót เตว đây บ và อส bót เนี่ยยอมมือปังคนนี้เสด็จมาที่การเตวบอสจังคือทานเตาสัตว์จังคือปองบุจานาเมื่อถ้าปองเยียงเตอทานได้ปองเตอทานนะเตาอันเตอเจนตีปีเดจังเป็นนังไอ้ปองของมาเมื่อกุนน่ะตาปองเราเปล่าไอ้บ่มีนาเป็นกุนจานั่นคือสมได้ในอาภิพร้อมนั่งอ่ะได้ไปทอดประมาณขาย bay khai ใบขายเนาะนะ Bày khai ăn sao được không mà ai โอ้ใบขายสกหมายใบขายสกมนุษย์ยังใบขายสกมนุษย์มันก็ท่านเทวดาอยู่หรือฉับ ọt đằng Mọc đấy lẹp, làm cho sắp bọt tới này ấy. bán tới ยังเกิดเมื่อมวยไทยทานจาตอมไฮเดจิกาสมาหนึ่งห้าตบชนะมนุษย์เนี่ยมาไงทานจาตอมไฮเดจิกาคือสมาหนึ่งห้าตบชนะมนุษย์มวยไทยทานตอกซัดมาไทยทานตาวตั้งสมาหนึ่งมรอยชนะ មួយឆ្នាំ ให้ใบขายอยู่ชับ យូ ครับใบขายสกมนุษย์ยังทานตาวตั้งอยู่ bay ชั khai บ trục mà nó bạn bay này tì đấy lồng dạ ก็คือทานชับนะโยมจังปองตรงตำแดงปะทอหนึ่งไอ้ใจปองตรงปองตำแดงนึกใบคายมนุษย์จังปองตรงชันจังหันเถอะชันเจ้าปองตำแดงโหดบ้านไอ้มาชันโอ้คือปองประปนนี้หมด องกดในมดหมอองติดเราทานสำได้ทั่วปะตอชนุปีปองให้ปองตรงยังบานๆได้นะ នៅអត្តរៈ เว้ยปอหรือหมดดอทฟิปนั่นอ่ะฟิปក្នុងពុទ្ធសាសនាមានបាន 4 ចឹង មានបានញោម 4 Miệt buồn 4មានអត្តរៈក្រោទ្វីបបពវិច័យទ្វីបអមរៈកោយនទ្វីបហើយនឹងចម្ពូទ្វីបពុទ្ធត្រាស់ដឹងទ្វីបមួយណា ជពូ ចម្ពូទ្វីបណាអញ្ចឹងគឺព្រះអង្គទ្រង់ទៅបិណ្ឌបាតនៅអត្តរៈក្រោទ្វីបនឹងឯងហើយក៏ព្រះអង្គទ្រង់ឆាន់ហើយក៏ព្រះអង្គជាចន្លោះហ្នឹងញោមគឺព្រះអង្គទ្រង់បានមកប្រោសដល់អ្នកណាគេនេះ ព្រះ ព្រះ សិ សិ រី រី បុ បុ ត្រ ត្រជាមួយនឹងសិស្សម៉ានអ្នកព្រះសិរីបុត្រមានសិស្សម៉ានអ្នក មាន 500 500 នាក់ ល ណា ង ញោ ចា ម500នាក់បងបានប្រុសអញ្ចឹងគឺព្រះអង្គទ្រង់មកសំដែងសិស្សហ្នឹងគឺសំបដិស័យពីមុនមកណាញោមបានធ្លាប់ជាសัตว์វិជាណោះធ្លាប់លឺវិខុសងសូត្រទៅបាននិស័យបានស្ដាប់អវិធម្មមុនគេហើយព្រះអង្គសំដែងអវិធម្ម3ខែនៅឋានតាវតឹងហ្នឹងញ៉ាំងពុទ្ធមេត្តាឲ្យបានដល់អីគេ
សោត បណ្ណាបុគ្គល ពុទ្ធមេត្តាបានសម្រេចសោតតែពេលហ្នឹងហើយនឹងទេវតាប្រមាណ80កោដទៀតបានដល់អមតៈធម៌ដូចគ្នាអញ្ចឹងឯងញោមបងហើយក្រហោះដែលបានស្ដាប់ហើយនឹងទ្រទ្រង់ទុកមកមានការសិក្សាអវិធម្មនឹងទ្រទ្រង់អវិធម្មក៏បានរីកដល់វិខុសង្ឃតាំងពីពេលនោះមកឯក្រហោះក៏បានស្ដាប់នឹងទ្រទ្រង់ទុកក្រោយពេលដែលអនាថបិណ្ឌកសទ្ធិសុំព្រះអង្គណាញោមសុំឲ្យវិខុសង្ឃបាននេះឲ្យសម្ដែងនៅអវិធម្មនឹងដើម្បីឲ្យអ្នកបានដតីបានស្ដាប់ផងពោះពេលអនាថបិណ្ឌដឹកនឹងឯងគាត់អាពាតនោះចុះដឹងថាអនាថបិណ្ឌនេះគាត់មានអធិស្ឋានធ្វើអីគេ ធ្វើទៀន ធ្វើទៀន ធ្វើទៀនអញ្ចឹងគាត់ដែរបានស្ដាប់ធម៌បរមត្តអីទេចុះដល់ពេលគាត់បានស្ដាប់បានសុំបងអូនហ្នឹងក្នុងការសម្ដែងអភិធម្មហ្នឹងយើងក៏បានគុណលោកទិដ្ឋេរបណ្ឌិតហ្នឹងមានបានមកសិក្សាទេបងឥឡូវម៉ោងយើងដល់បាត់ទៅហើយ មក ដល់ម៉ោងហើយចាំស្អែកចាំតទៀតកុំឲ្យលើស2នាទីហើយតើនេះញោមកុំឲ្យលើសម៉ោងនេះគ្រប់ពេលវេលាអញ្ចឹងញោមមកផ្ទាល់នេះស្ដាប់តន់ទេតន់ចាំមេរៀនចាំស្អែកព្រិនឲ្យមើលយើងមិនតាន់បានចូលអីជ្រៅជាហើយគាត់យើងចូលខាងដើមបន្តិចបន្តួចតើណាស្អែកឡើងមានបាត់ញោមណាមួយទេណាញោមនៅក្នុង Zoom ក៏ដូចគ្នាដែរ កណាលោក ចូល លោក បានលោកចា កណា ញោម Zoom យើង20រូបនេះមិនដឹងថាសល់ប៉ុណ្ណាអីប៉ុណ្ណាស្ដាប់តន់មិនតន់អីយ៉ាងណាអធិស្ឋានផងពុទ្ធមាបរិញ្ញាតល់ផងបរិញ្ញាតាម Zoom នឹងផងអញ្ចឹងក៏អធិស្ឋានញាតិញោមដែលទស្សនាតាម Zoom កែងលោថាពេលខ្លះស្មាពោលជាមួយញោមនៅក្នុងផ្ទាល់តើនេះញោម កណា បង ទៀន ញោមនៅតាម Zoom ស្ដាប់តន់ទេញោមលឿនពេកឬលឿនពេកអីទេ អត់ដីលោកចាស់គ្រូ អី ទៅ ទេ បាន បង ច្បាស់ អ ល្អ ីទេបងហ្នឹងហើយអញ្ចឹងក៏អរគុណញោមគ្រប់គ្នាអញ្ចឹងយើងអត់មានអីទេថ្ងៃនេះយើងបានជួបគ្នាហើយអធិស្ឋានយើងអត់បានសួរគ្នាញោមពីខាងណាខាងណីក្នុង Zoom ឯងចាំមើលតម្លាក់ចូលក្នុងគ្រប់អញ្ចឹងទៅបានស្គាល់ដោយសារតែយើងរៀនផ្ទាល់ផងអញ្ចឹងអត់បានឲ្យម្នាក់ឡើងមកនិយាយថាខ្ញុំកណាមកពីខាងណាធ្លាប់សិក្សាបានប៉ុណ្ណាអត់បានឲ្យរៀបរាប់ទេអញ្ចឹងញោមអញ្ចឹងអធិស្ឋានផងពួកយើងបានមកសិក្សាតែប៉ុណ្្នឹងមកក៏ជោគជ័យណាស់ហើយញោមស្មាសប្បាយចិត្តហើយបានញោមមកសិក្សាហ្នឹងអញ្ចឹងគឺយើងប្រហែលប៉ុណ្្នឹងចោះជាចុងក្រោយយើងនឹងកម្មាទោសប្រតនត្រ័យអរគុណញោមគ្នាទាំងអស់ហើយញោមពេលដែលសូត្រធម៌កម្មាទោសញោមបិទបញ្ញូតញោមណាបិទបញ្ញូតយើងសូត្រផ្សាយមេត្តាបើអញ្ចឹងទេលឺសលេងច្រើនតែញោមបិទបញ្ញូតដើម្បីយើងផ្សាយមេត្តាអស់គ្នាញោមក្រៅដូចគ្នាដែរយើងកម្មាទោសកែងលោភ្លាំងផ្លត់ដោយការយើងពោលយើងមិនបានគោរពក្នុងពធដោយប្រការៈណាយើងកម្មាទោសហើយយើងផ្សាយមេត្តាពុទ្ធេយោខលេសោតោសោពុនធោមតតតាំងយមាំងធម្មអេយោតោសោអមោមតតតាំងយមាំងសង្ឃអេយោខលេតោសង្ឃោខមតតាំងមមាំងទុក្ខបត្តាចន្ទទុក្ខាភយាបត្តាចន្ទភយាសោកាបត្តាចនិសោកាហោនតោសាពេបានេណោអនុមោទនីសាហេតុយើងគ្នាទៅពេលវេលានឹងមកដល់ដែរ សូមនមស្ការលាលោកម្ចាស់ សូមបានអរគុណបាយបងបាយជិតគ្នាញោមណាបង នាមាស្ការលាលោកម្ចាស់ បងច្រើន លោក ពល ចង់ជម្រាបលាធម្មតាទាំងអស់គ្នា បងសុខចម្រើនបងអរគ្នាញោមណាបង សាធុសាធុ បងញោម គ្រូកណា